ជាដាក់នៅទានកាន់រីបរៈបុគ្គលនោះនឹងបរិបោដោយទ្រព្យសម្បត្តិមាននារី700ប្រដាប់គ្រឿងអំពោដោយជាយសបរិវាមានទាសា700ទាសី700ដំរីស700សេះ700រទេះ700ក្របី700គោ700សឹងដ៏មានគ្រប់គ្រងគ្រប់គ្រឿងប្រដាប់ស្រេចស្រាប់ទាំងអស់700មានរេពលសកលយោធានិងកិណនីត្រារបំបានឡើយរីទ្រព្យសម្បត្តិទាំងពួកឯងចនិច្ចកាលព្រោះតែផលានិសង្ឃនៃអ្នកបានស្ដាប់បានបូជាប្រធរទេសនាកណ្ហទានកណ្ណងរីកានវណ្ណពវេសមានព្រះបាលីថាវណ្ណពវេសនាំងលពត្វាយេពោចេនតេមេនសានរិយតេអ្នកពុញញេអ្នកផលេអ្នកទឹកអហបញ្ញាវិសារតិចម្ពោទីពេចរិយជានោកត្វាពោចេនតតេសតិសព្វេទេវាភិពោចេនតសព្វសិទ្ធិភវន្តិចយ៉ាងយ៉ាងបតិសង្កេឆន្ទតតថតទេចពោចិតាទេថាបានរយៈជាតិប្រុសស្រីណាបានស្ដាប់បានបូជាប្រធមវិសេសទេសនាព្រះមហាវេសដរជាដកកាន់វណ្ណពវេនឹងបានជាបុគ្គលមានចិត្តឃ្លាវក្លាប្រាថ្នាមោះមុតអស់ស្ដេចទាំងចម្ពូទ្វីបនៅអស់មហាជនតែងពិភាករក្សាបូជាទ្រព្យផ្សេងទោះទាំងទេពតាអន្តិព្រំក៏នឹងតាមថែរក្សាបូជាទ្រព្យច្រណំយ៉ាងយ៉ាងបតិសង្កេឆន្ទៈទោះបុគ្គលនោះនឹងកាន់នឹងទៅកាន់និគមស្រុកក្រៅលំនៅជនបទរដ្ឋធានីប្រទេសណាណាប្រទេសនោះនោះតែងគោរពបូជាដោយទ្រព្យផ្សេងផ្សេងនឹងមានសិរីសួស្តីចម្រើនចនិច្ចកាលងរីកាន់ជូជក់មានបັດបាលីសម្ដែងថាជូជក់កកណ្ដៀងលពត្វាយេពោចេតិមានអាសានរិយតេអ្នកពោជាយផលេអ្នកជាយន្តេសត្ថកេកលេហេមវន្តាភិរូបាភិក្ខសវណ្ណាចេណបិយាលភន្តិភិរិយងសោភៀងទេសាទេសីបហុងសទាយ៉ាងយ៉ាងអិឆន្តិកាមានាំងសមិឆន្តិមនោរមង្គថាបើបរិសត្រីណាមានចិត្តជ្រះថ្លាបានរៀបបូជាទៀនធូបផ្កាភ្ញីស្លាមលូននៅភោជនាហាតិចឬច្រើនតាមខ្សត់តាមមានបានស្ដាប់ទេសនាព្រះមហាវេសន្តរជាដកកាន់ជូជក់នឹងបានផលានិសង្ឃច្រើននាំអាត្មាទៅកើតជាមហាសម្មតិវង្សពងអ្នកប្រាជ្ញអាចមានរូបល្អថ្លាបីដូចមាសសវណ្ណាជាទីពេញចិត្តនៃអ្នកផងនៃអ្នកទាំងពួងហើយនឹងបានស្វាមីភរិយាល្អសុភាទោះមានបត្រាបត្រីនឹងស្ដីប្រដៅបានដោយងាយដោយចិត្តប្រាថ្នាមានន័យថាស្រួលនិយាយគ្នាណាខ្ញុំកូនចៅហ្នឹងស្វាមីភរិយាស្រួលនិយាយគ្នាប្រដៅងាយហើយមានទាសាទាសីក៏ស្ដីថាលុះដោយដំបូនមានសឹងបានសុខសេងសានបរិបោព្រោះផលានិសង្ឃបានស្ដាប់បានទទួលព្រះធម៌វិសេសទេសនាព្រះមហាវេសដរជាដកកាន់ជូជក់នោះឯញោមរីកាន់ចូលពន់ព្រះបាលីស្រដីថាចូលលវិណង្គលភត្វាយេពោចេតិមានអាសានរិយបច្ឆានិព្វានមុតតមង្គបើបុគ្គលណាមួយបានស្ដាប់បានបូជាព្រះធម៌វិសេសទេសនាទានចូលពន់ទេសនាកាន់ចូលពន់នឹងបានផលានិសង្ឃច្រើនមានច្បារកែវជាទីត្រៃអរប្រកបដោយសារពើរុក្ខជាតិតូចធំមានស្លឹកត្រសាយត្រសំសាខាជាមលប់ត្រជាក់គួរសបាយត្រៃអរដ៏មាន
ស្រះទឹករងថ្លាមានផ្កាឈូក7ពណ៌បរិបូរដោយភោជនាហារស្រូវអង្ករល្ងសណ្ដែកចេកអំពៅនៅគ្រឿងប្រដាប់ទ្រព្យសម្បត្តិហូរចូលមកឯងលោះអស់អាយុពីមនុស្សនឹងបានទៅកើតនាស្ថានសួគ៌ទេវលោកនាយបើបនបារមីចាស់ខ្លានឹងបានសម្រេចមគ្គផលដល់អមរិតបុរីស្រីមហានគរគឺព្រះនិព្វានដ៏ជាស្ថានបរមសុខនិរិះប្រះចាក់ទុកនោះទៀងទាត់ប្រកបដែររេកានមហាពន្ធមានព្រះបាលីសម្ដែងថាមហាវណ្ណងលពត្វាយេពោចិន្តិមានដសានរិយតេនពោជេយៈបាលេនៈសពិរិមងលផន្តិតេកោដាគេរានិតនិសម្បណ្ណានានាហតិសមាកុលាបោខរណីហិមវន្តញ្ចបតុមបលភេហេចនានាអុយានៈសັບសាញ់ឆណ្ណងកតលិតំពលេហេចនានាអុចចហហេសាញ់ឆណ្ណងនានាទេនរសាភិតាំងសពភូគាភិវត្តន្តេអនុភូនតេភវេភវេចវត្តវាទេនពញេនទេវលោកេរមន្តិទេលផន្តិសពសម្បតង្គមតយសេវសន្តិកេថាបានរជាតិប្រុសស្រីឯណាមួយបានស្ដាប់បានបូជាប្រធមវិសេសទេសនាកាន់មហាពន្ធដោយចិត្តជ្រះថ្លានឹងបានផលានិសង្ច្រើនទូនឹងកើតក្នុងភពណានាសង្បានជាធំឧត្តមប្រសើរមានគ្រឹះហីស្ថានភូមិកោសុខសានសបាយហើយមានសារពើឈើផងសង្ខដោឯងស្អីគេគ្រឹះហីស្ថានណាញោមគ្រឹះហីស្ថានមានព្រះវិហារណានិយាយថាមានភូមិគ្រឹះផ្ទះធំធំវិឡាហ្នឹងហើយបើនិយាយទៅខ្មែរយើងសបោះអ្នកមានវិឡាបាទយកគាត់ធ្លាប់ស្ដាប់ប្រវេសដនឹងឯងពីមុនណាឥឡូវគាត់មានទៅគាត់លែងមកស្ដាប់ហើយញោមពីមុនអត់ដែរមានមកស្ដាប់ម្ដងតិចទៀតញោមមានវេលាគេទេលែងមកទៀតហ្នឹងហើយបាទអញ្ចឹងហើយមកទៅហើយមានសារពើផងសឹកដោះឯងណាដោះឯងញោមសម្បូរផ្លែផ្កាមានស្រះអាងប្រាងប្រសាទស្អាតល្អប្រពៃទ្រព្យសម្បត្តិអ្វីអ្វីក៏អត់មានខ្វះខាតទាំងសត្វទ្វេបាទចតុបាទសេះដំរីគោក្របីច្រើនក្រៃសពជាតិកំណើតតារាដល់បានភពប្រសពជួបនឹងសម្ដេចព្រះសីហាមេត្រីសម្មាសម្ពុទ្ធនោះឯញោមរីកានកុមារបពបលីសម្ដែងថាកុមារបពពាំងលភត្វាយេពោចិន្តិមនសានរាណពៀនសេវសន្តិកេថាបាបរស្ត្រីណាបានស្ដាប់បានបូជាប្រធរទេសនាមហាជាតកកាន់កុមារបពរីបុគ្គលនោះទោះទៅកើតក្នុងភពណាណានឹងមានសន្តានចិត្តគោរពប្រតិបត្តិសិលទានមានប្រាជ្ញាឆ្លៀសវៃប្រកបសិរីសុស្ដីមានយុសបរិវារសង្ជាមានរីរូបល្អឆោមរោមបានសុខសบายសពជាតិពុំមានទុក្ខសោករកភ័យសត្រូវអវ័យមកបៀតបៀនបានឡើយហើយមានបុត្រស្វាមីភរិយាស្មោះត្រង់ចង់ចិត្តស្និទ្ធស្នាលស្នេហាស្វាមីភិយាសម្បូរមាសប្រាក់ទ្រព្យសម្បត្តិឥតគណនានិងត្រារពពំបានឡើយលោរំលត់បញ្ញខណ្ឌនឹងបានទៅកើតនាស្ថានទេវលោកបាទជាយុទ្ធពីនោះមកក៏ចាប់កំណើតកើតជាមនុស្សបានលុះសម្រេចមគ្គផលព្រះនិព្វានរេកានមេត្រីបັບមានព្រះបាលីស្រដីថាមិទីបពៀងលពត្វាយេពោចិន្តិមានសានរិមត្តៃយសេវសន្តិកេថាបើបរិសស្ត្រីណាបានស្ដាប់បានបូជាប្រធមវិសេសទេសនាកាន់មេត្រីបັບ
ហេតុតែតេជះផលានៃសង្ឃនឹងបានទ្រព្យសម្បត្តិសម្បូរពោពេញសម្បាមានពួរផ្លែកផ្លែកអនេកអនន្តមានអាយុយឺនយូរកំឡាំងពលាំងមមួនបានសុខសួរស្តីចនិច្ចកាលទោះបីដេកដាឈរអង្គុយក៏ជាសុខដែរតែមិនសូវចុកដៃចុកចកេះឈឺក្បាលវល់មុខទេខ្ញុំណាមានទ្រព្យសម្បត្តិរបស់ខ្ញុំប្រុសស្រីគោក្របីដំរីសេះរទេះច្រើនឥតគណនីមានភារយាជាស្រីប្រកបដៃលក្ខណាល្អប្រពៃមានចិត្តស្នេហាสนិតនឹងស្វាមីពុំមានចិត្តដតៃឡើយលោកអស់អាយុពីមនុស្សនេះហើយនឹងបានទៅកើតនៅស្ថានសួគ៌ទេវលោកសង្ឃប្រកបនៅស្រីទេពអប្សរបវរកញ្ញាចំរោមជាបរិវារត្រួតត្រងគ្រឿងប្រដាប់សម្រាប់អាត្មាល្អបវរដល់ជាទឹកច្រានមហិមាលោកដល់អវសាននជាតិនឹងបានជួបព្រះសីអាមេត្រីបរមគ្រូនោះរីកានសកបសង្ឃមានបັດបាលីសម្ដែងថាសកបពៀងលពតវាយេពោចេតិមានអសានរិអនាគតិចមតយសោចមតិយោភវិសេនតេវៈសន្តិគេថាបានរជាតិប្រុសស្រីណាមួយបានស្ដាប់បានបូជាប្រធមវិសេសទេសនាមហាជាដកកាន់សកបបនឹងបានផលានៃសង្ច្រើនហើយបាននារីរតខតយៈវងទ្រងបញ្ញពិតកល្យាណីសម្ដីពិរោះមាត់នោះញញឹមប្រំប្រៃទ្រងគ្រឿងប្រដាប់ល្អប្រពៃប្រកបដោយនៅយុសបរិវារទ្រព្យសម្បត្តិក៏សម្បូរច្រើនឥតគណនាលោះចំណេកាលតទៅអនាគតនឹងបានរាប់នឹងបានជួបប្រសពជួបនឹងព្រះសិអាមេត្រីទៀងទាត់ប្រកាសរីកានមហារាជព្រះបាលីសម្ដែងថាមហារាជបពពៀងលក្ខភ្វាយេពោចេនតិមេនសានរិមត្តយសេវៈសន្តិគេហើយសាទសបរោះផងទាំងឡាយហើយរីសម្ដេចព្រះតថាគតមានព្រះពុទ្ធដីកាថាយេនរិនរៈនរោនរៈជាតិប្រុសស្រីឯណាបានស្ដាប់បានបូជាប្រធមវិសេសទេសនាកាន់មហារាជបពនោះនឹងបានទៅកើតនៅស្ថានសួគ៌ទេវលោកនេះបាននឹងជាយុទ្ធមកកើតនៅក្នុងមនុស្សលោកនេះសឹងប្រកបដោយសម្បត្តិយុសបរិវារផងច្រើនប្រកបនៅនារីរតនោះល្អប្រសើរចាំបំរើបំរុងពុំដែលខានឡើយទោះទៀងត្រកោញាតសន្តានសឹងបានជប់ជុំមិត្តមូលចូលមកព្រមទៀងបរិបូឃ្លៀងស្រូវអង្គលងោសណ្ដាយទាសាទេសីគូក្របីដំរីសេះនឹងប្រើប្រាស់ពុំអស់ឡើយហើយមានទៀងស្រីសួស្ដីហັດធីកជាកញ្ចោដល់ប្រសានៅសេះអសតៈមង្គលសម្រាប់ជាញានជំនេះប្រកបនៅដូតន្ត្រីមានស្រីដេញដំប្រគំចាំបំរើមានចតរងអង្គសេនាធំឧត្តមគង់ពោះប្រកបដោយព្រះគេព្រះយុសល្បីលឺខ្ទោខ្ទាយខ្ចលខ្ចាយ40ប្រទេសនានាលោះអស់អាយុពីមនុស្សនឹងបានទៅកើតឋានសួគ៌ទៅបានទៅកើតនៅក្នុងស្ថានសួគ៌គេមានស្រីទេពអប្សរបវរកញ្ញាហែមុខហែក្រោយឆ្វេងស្ដាំចាំបំរើចនិច្ចកាលងទាំងនេះព្រះបាលានិសង្ឃបានស្ដាប់បានបូជាប្រធមវិសេសទេសនាទានកាន់មហារាជបពហើយនឹងបានតន់ព្រះសាមេត្រីដូចក្តីប្រាថ្នាអង្គរីឯកាន់ឆោកស័តមានបាលីសម្ដែងថាចខតយៈបពពេងលពតវានយីពោចេតិមានអសានរិទេនៈបញ្ញផលេនេវៈសាពេភោគាវត្តហន្តិតិ
រីនឹងសម្ដែងអានិសង្កាន់ខាឆោកឆោខតយៈបពនោះមានសេចក្តីថាយេនរានរោបរោះប្រុសស្រីឯណាបានបូជាហើយតាំងចិត្តត្រង់ត្រាប់ស្ដាប់ប្រធមវិសេសទេសនាទេអ្នកបញ្ញផលេអ្នកដោយតេជះដោយតេជះផលដែលបុគ្គលបានស្ដាប់បានបូជានោះនឹងមានភោគសម្បត្តិច្រើនអាចការពាររារាំងខ្មាំងសត្រូវភ័យអន្តរាយបានហើយនឹងមានតេជះតបបារមីសរេសុស្ដីច្រើនក្រៃមិនតែម្លោះឡើយទោះបុគ្គលនោះទៅកាន់ប្រទេសណាណាអស់មនុស្សមនីមហាជនសឹងស្រឡាញ់រាប់អានគោរពបូជាដោយលៀបសក្ការៈច្រើនមានមិត្តមកមានមិត្តមូលមកជួបជុំអស់បងប្អូនញាតិសន្តានមិនព្រាត់ប្រាស់គ្នាទោះទៀងទេពតាក៏តាមពិភាករក្សាជាយសបរិវានឹងបានសេចក្តីសុខជាធម្មឧត្តមក្នុងចម្ពោះទ្វីបអស់ពួកមហាក្សត្រនឹងមកអភិវាទចំរោមជាយសបរិវាមានចតរងអង្គសេនាគឺសេនាសេះសេនាដំរីសេនារតេសេនាពលថ្មើរជើងចរាតអនិច្ចអនន្តទោះទុកសោករោគភ័យក៏រលាយបាត់បង់ពុំមានដិតដល់បុគ្គលនោះឡើយទាំងនោះក៏ព្រោះផលានិសង្ឃនៃអ្នកបានស្ដាប់បានបូជាប្រធមវិសេសទេសនាព្រះមហាវេស្សន្តរជាតកកាន់ឆោកស័តនោះឯញោមរីឯ